ដើម្បីឲ្យមនុស្សជាតិនេះអាចរួមរស់ជាមួយគ្នាប្រកបដោយសេចក្តីសុខសុភមង្គលនិងវិបុលភាពគឺចាំបាច់ណាស់ត្រូវកសាងមនុស្សជាតិនេះឲ្យមានភាពជាអ្នកដឹកនាំពោលគឺភាពជាអ្នកដឹកនាំដើម្បីយើងទាំងអស់គ្នាយើងទាំងអស់គ្នាដើម្បីភាពជាអ្នកដឹកនាំរដ្ឋា leadership សិក្សាស្រាវជ្រាវនិងបង្កើតភាពជាអ្នកដឹកនាំជាកិច្ចចាប់ផ្ដើមអនុញ្ញាតខ្ញុំបាទសូមធ្វើការប្រកាសហេតុដែលមានឲ្យមានវេទិកានៅថ្ងៃនេះអ្វីៗទាំងឡាយដែលមាននៅលើលោកយើងនេះក្រៅពីធម្មជាតិគឺសុទ្ធសឹងតែបង្កើតឡើងដោយមនុស្សហើយអ្នកដឹកនាំគឺជាអ្នកដឹកនាំមនុស្សជាអ្នកដឹកនាំនៃការបង្កើតអ្វីៗទាំងឡាយដែលមាននៅលើលោកយើងនេះភាពជាអ្នកដឹកនាំប្រៀបបានដូចជាឪពុកម្ដាយនៃមនុស្សជាតិដែលត្រូវដឹកនាំកូនកូនដែលបានកើតមកនេះឲ្យរស់ក្នុងភាពរីកចម្រើននិងភាពសម្បូររុងរឿងដូច្នេះហើយដើម្បីឲ្យមនុស្សជាតិនេះអាចរួមរស់ជាមួយគ្នាប្រកបដោយសេចក្តីសុខសុភមង្គលនិងវិបុលភាពគឺចាំបាច់ណាស់ត្រូវកសាងមនុស្សជាតិនេះឲ្យមានភាពជាអ្នកដឹកនាំពោលគឺភាពជាអ្នកដឹកនាំដើម្បីយើងទាំងអស់គ្នាយើងទាំងអស់គ្នាដើម្បីភាពជាអ្នកដឹកនាំប្រសិនជាមនុស្សម្នាក់ម្នាក់មិននាំគ្នាកសាងខ្លួនឲ្យក្លាយជាអ្នកដឹកនាំនោះទេតើឲ្យមនុស្សជាតិនេះនឹងទៅរំពឹងអ្នកណារដ្ឋា leading គឺជាមជ្ឈមណ្ឌលសិក្សាស្រាវជ្រាវនិងបង្កើតភាពជាអ្នកដឹកនាំហើយនឹងមានបេសកកម្មធ្វើឲ្យជីវិតកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាថ្ងៃនេះរដ្ឋា leading បានខិតខំសិក្សាស្រាវជ្រាវអំពីភាពជាអ្នកដឹកនាំទាំងនៅក្នុងកម្ពុជានិងនៅពិភពលោកហើយនឹងបានចងក្រងជាសៀវភៅ3ក្បាលដែលមានចំណងជើងថាភាពជា CEO ភាពជាអ្នកដឹកនាំនិងភាពជាអ្នកមានកម្ពូលរដ្ឋា leading ក៏មានកម្មវិធីជាសាធារណៈជាច្រើនដែលតាក់ទងទៅនឹងភាពជាអ្នកដឹកនាំនិងភាពជាអ្នកមានជាមួយនឹងសាកលវិទ្យាល័យនិងស្ថាប័នដៃគូហើយកម្មវិធីដែលលេចធ្លោបំផុតគឺជាទិវាភាពជាអ្នកដឹកនាំប្រចាំឆ្នាំរៀងរាល់ថ្ងៃទី10ខែ10តាំងពីឆ្នាំ2013រហូតមកដល់បច្ចុប្បន្ននេះក្នុងស្មារតីរួមគ្នាកសាងសង្គមភាពជាអ្នកដឹកនាំនៅចំនួនពួកយើងតាមរយៈគ្រូបង្រៀនដើម្បីបង្កើនល្បឿននៃការរីកចម្រើននិងភាពសម្បូររុងរឿងទាំងអស់គ្នារដ្ឋា leading ដោយមានការចូលរួមផ្ដួចផ្ដើមគំនិតនិងឧបត្ថម្ភគ្រប់គ្រងពីអាដាមមុំសំសមាជិកក្រុមប្រឹក្សាជាតិភាសាខ្មែរនិងជានាយកខុទ្ទកាល័យអគ្គនៃអគ្គបញ្ជាការដ្ឋាននិងលោកសំសម្បត្តិអគ្គនាយកក្រុមហ៊ុនថ្នាំពណ៌ជាតិ campaign បានធ្វើកិច្ចសហការជាមួយនឹងក្រុមគ្រូបង្រៀនដើម្បីការអប់រំរួមគ្នារៀបចំសិក្ខាសាលាបណ្ដុះបណ្ដាលលើកទី2ស្ដីពីគ្រូគឺជាអ្នកដឹកនាំគ្រូអស្ចារ្យមនុស្សជាតិអស្ចារ្យនៅខេត្តតាកែវថ្ងៃទី28ខែកុម្ភៈឆ្នាំ2020ចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង 17:30 នាទីល្ងាចខ្លឹមសារនៃវេទិកាសិក្ខាសាលានេះនឹងធ្វើការចងក្រងនៅក្នុងគេហទំព័រឬសៀវភៅដើម្បីធ្វើជាប្រយោជន៍ដល់គ្រូបង្រៀនយើងទាំងអស់គ្នាគោលបំណងនៃសិក្ខាសាលាថ្ងៃនេះរួមមាន1. រួមគ្នាអភិវឌ្ឍស្មារតីគ្រូគឺជាអ្នកដឹកនាំគ្រូអស្ចារ្យមនុស្សជាតិអស្ចារ្យ 2. រួមគ្នាពង្រឹងទូននីតិភារកិច្ចនិងបេសកកម្មដ៏ពិសិដ្ឋបំផុតរបស់គ្រូបង្រៀន 3. រួមគ្នាពង្រីកសមត្ថភាពសក្តានុពលនិងភាពល្អអស្ចារ្យរបស់គ្រូបង្រៀនដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសៀវភៅភាពជាអ្នកមានកម្ពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ